Lewandowski បានន័យផងដែរថាលោកក្លបគឺជាមនុស្សមុខពីរខ្សែប្រយុទ្ធបើយើងមិននិចកីឡាកររ៉ូបឺតលូវិនឌូស្គីបាននិយាយការពីថ្មីថ្មីនេះថាអ្នកចាត់ការលីវើពូលគឺលោកជូគិនក្លបគឺជាមនុស្សមុខពីររ៉ូបឺតលូវិនឌូស្គីបាននិយាយផងដែរថាលោកក្លបគឺជាអ្នកចាត់ការដែលខ្ញុំចូលចិត្តបំផុតបន្ទាប់ពីលោកពេបចំពោះលោកក្លបគឺជាមនុស្សមុខពីរ ដោយដែលអ្នកបានឃើញអញ្ចឹងគាត់គឺដើរតួនាទីជាឪពុកផងដើរតួនាទីជាអ្នកចាត់ការផងឬក៏ជាគ្រូបង្គោលផងគាត់អាចប្រាប់អ្វីៗបានទាំងអស់ខ្សែប្រយុទ្ធរូបនេះក៏បានបន្តផងដែរថាគាត់គឺជាអ្នកដែលពូកែលើកទឹកចិត្តទៅដល់កីឡាករណាស់គាត់អាចនឹងដឹងថាយើងធ្វើអ្វីបានសមត្ថភាពដឹកនាំរបស់គាត់ពិតជាអស្ចារ្យណាស់តែគាត់ក៏ជាមនុស្សដែលពូកែសុភាពបរិសុទ្ធផងដែរសូមបញ្ជាក់ផងដែរថា លោកក្លបធ្លាប់បានដឹកនាំលូវិនដូស្គីផងដែរកាលពីលោកធ្វើជាគ្រូបង្គោលរបស់បាយឺនកាលពីឆ្នាំ2008រហូតដល់ឆ្នាំ2014បាននេះគឺជាព័ត៌មានទី1ហើយខ្ញុំសូមជូនព័ត៌មានទី2ដែលតាក់ទងជាមួយនឹងក្លឹបដែលមានតម្លៃថ្លៃជាងគេនៅព្រីមៀរលីកក្នុងពេលនេះខាងក្រោមនេះក្លឹបទាំង10ដែលមានតម្លៃថ្លៃជាងគេនៅព្រីមៀរលីកក្នុងពេលនេះទី1ក្លឹបមែនស៊ីធីដែលមានតម្លៃជាង 1.2000,000 ដុល្លារទី2ក្លឹបលីវើពូលដែលមានតម្លៃជាង 1.1000,000 ដុល្ឡារ ទី3 ក្លឹប Chelsea ដែលមានតម្លៃជាង 974,000,000 ដុល្លារ ទី4 ក្លឹប Manchester United ដែលមានតម្លៃជាង 854,000,000 ដុល្លារ ទី5 ក្លឹប Spurs ដែលមានតម្លៃជាង 819,000,000 ដុល្លារ ទី6 ក្លឹប Arsenal ដែលមានតម្លៃជាង 670,000,000 ដុល្លារ ទី7 ក្លឹប Leicester City ដែលមានតម្លៃជាង 528,000,000 ដុល្លារ ទី8 ក្លឹប Everton ដែលមានតម្លៃជាង 483,000,000 ដុល្លារ ទី9 ក្លឹប Wolverhampton ដែលមានតម្លៃជាង 401,000,000 ដុល្លារ ទី10 ក្លឹប West Ham ដែលមានតម្លៃជាង 359,000,000 ដុល្លារ បាទនេះគឺជាព័ត៌មានទី2 ខ្ញុំសូមជូនព័ត៌មានទី3 ដែលតាក់ទងជាមួយនឹងលេចលឺដំណឹងផងដែរថា Ronaldo ចង់ចេញពីជូវិនទូសទៅលេងក្លឹបធំមួយនៅតំបន់អឺរ៉ុប មានដំណឹងមួយចំនួនបានឲ្យដឹងផងដែរថា ខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់ Cristiano Ronaldo មានបំណងចង់ចាកចេញពីអ៊ីតាលីទៅលេងនៅក្លឹបបារាំង Paris Saint-Germain នេះបើតាមការចុះផ្សាយរបស់សារព័ត៌មានបារាំង បើតាមសារព័ត៌មានបារាំងបានចុះផ្សាយថាកីឡាកររូបនេះបានព្យាយាមរិះរកវិធីនៅក្នុងការផ្ទេរពីជូវិនទូសទៅលេងនៅក្លឹបបារាំងតាំងពីមុនកូវីដមកម្លេះតែយ៉ាងណាមិញដោយសារតែមានការអាក់ខានក្នុងការធ្វើដំណើរក៏ដូចជាការផ្អាកការប្រកួតបាល់ទាត់ដំណើរការផ្ទេរទៅកាន់ Paris Saint-Germain ក៏កាន់តែស្ទុះស្ដឹងទៅហើយបើតាមសារព័ត៌មានបារាំងបានចុះផ្សាយផងដែរថា Ronaldo មិនសូវជាសប្បាយចិត្តនៅអ៊ីតាលីហើយចង់ទៅលេងនៅក្លឹបប៉ារីស សាន់-ហ្គឺម៉ែន ដើម្បីឲ្យជុំជើងគ្នាជាមួយនឹងខ្សែប្រយុទ្ធបារាំង Kylian Mbappé ជាមួយនឹងខ្សែប្រយុទ្ធប្រេស៊ីល Neymar ផងដែរបាទសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ